របៀប ប្រើ កម្មវិធី ជំនួយ របស់ រោងចក្រ យក ម៉ាស មុន នឹង បង ប្អូន ចង់ ប្រើ កម្មវិធី ជំនួយ របស់ រោងចក្រ យក ម៉ាស ជំហាន ដំបូង បង ប្អូន ត្រូវ ដំឡើង កម្មវិធី ជា មុន សិន សម្រាប់ ទូរស័ព្ទ របស់ ខ្ញុំ គឺ ខ្ញុំ បាន ដំឡើង រួច រាល់ ហើយ ជំហាន ទី 1 គឺ បង ប្អូន ចុច ទៅ លើ app ឈ្មោះ យក ម៉ាស ដែល មាន logo ពណ៌ ទឹក ក្រូច បន្ទាប់ មក វា នឹង លោត ផ្ទៀង បង្ហាញ ឲ្យ យើង បញ្ចូល ឈ្មោះ អ្នក ប្រើប្រាស់ និង password ក្នុង ផ្ទាំង នេះ ដែរ បង ប្អូន អាច ដូរ ភាសា បាន 3 ភាសា យើង មាន ភាសា អង់គ្លេស ភាសា ខ្មែរ និង ភាសា ចិន អញ្ចឹង ខ្ញុំ ជ្រើស រើស យក ភាសា ខ្មែរ ដើម្បី ឲ្យ បង ប្អូន ងាយ ស្រួល យល់ ហើយ បន្ទាប់ មក ទៀត គឺ ត្រឡោន ទី 1 គេ ដាក់ ថា ឈ្មោះ អ្នក ប្រើប្រាស់ អញ្ចឹង ឈ្មោះ អ្នក ប្រើប្រាស់ នេះ គឺ បង ប្អូន អាច បញ្ចូល លេខ កូដ 8 ខ្ទង់ ដែល បង ប្អូន ប្រើ ដូច គ្នា ទៅ នឹង ការ សុំ ច្បាប់ នៅ ក្នុង កត់ ត្រា ដែរ អញ្ចឹង របស់ ខ្ញុំ គឺ ខ្ញុំ មាន 8 ខ្ទង់ គឺ យើង មាន 04 ដង 0832 នេះ គឺ របស់ ខ្ញុំ ហើយ សម្រាប់ ពាក្យ សម្ងាត់ គឺ ពាក្យ សម្ងាត់ គឺ បង ប្អូន ត្រូវ ប្រើ លេខ ID នៅ លើ កាត របស់ បង ប្អូន ដែល យើង ផ្ដើម ពី អក្សរ YM គឺ អក្សរ ធំ បន្ទាប់ មក គឺ ចុច អត្ថន័យ របស់ បង ប្អូន ហើយ យើង ចូល ទៅ ក្នុង គណនី បន្ទាប់ មក គឺ វា នឹង ចូល ដល់ ផ្ទាំង ខាង ក្នុង ហើយ នឹង បង្ហាញ ឲ្យ បង ប្អូន ឃើញ ថា យើង មាន 2 ទី 1 គឺ តាក់ទង ជាមួយ នឹង សេវា ស្នើ សុំ អញ្ចឹង ខ្ញុំ នឹង បង្ហាញ បង ប្អូន ក្នុង ការ ស្នើ សុំ បង ប្អូន ចុច លើ សេវា ស្នើ សុំ មក គឺ វា នឹង បង្ហាញ បែប នេះ មាន ច្រើន បែប នេះ គឺ ដោយ សារ តែ របស់ ខ្ញុំ គឺ ខ្ញុំ បាន ស្នើ សុំ ពី មុន មក សម្រាប់ បង ប្អូន ដែល អត់ ដែល មាន គឺ អត់ មាន អានឹង ទេ អញ្ចឹង គឺ បង ប្អូន ពេល ដែល បង ប្អូន ត្រូវ ការ ស្នើ សុំ គឺ បង ប្អូន អាច ចុច លើ សញ្ញា លេខ បូក បន្ទាប់ មក ទៀត គឺ វា នឹង លោត ផ្ទាំង បែប នេះ ឲ្យ បង ប្អូន ហើយ ក្រឡោន ទី 1 នេះ គឺ subject នេះ គឺ យើង ចង់ និយាយ អំពី វិធាន បត អញ្ចឹង វិធាន បត នោះ គឺ បង ប្អូន ចង់ ឲ្យ គេ ជួយ ទៅ លើ អ្វី ខ្ញុំ ឧទាហរណ៍ ថា តាក់ទង ជាមួយ នឹង ច្រក ទ្វារ អញ្ចឹង ច្រក ទ្វារ គឺ ខ្ញុំ អាច សរសេរ ជា ខ្មែរ មក យើង អាច សរសេរ ថា ច្រក ទ្វារ ហើយ ចំណុច ទី 2 នេះ គឺ តាក់ទង ជាមួយ នឹង ប្រភេទ អញ្ចឹង ប្រភេទ នេះ បងប្អូន អាច ជ្រើស រើស មក គឺ យើង យក ទៅ ខាង ផ្នែក GA ដែល គាត់ ជា ផ្នែក ដោះ ស្រាយ បញ្ហា ទូទៅ ក្នុង នោះ មាន ផ្នែក ជា ច្រើន ដែល បងប្អូន ចង់ ស្នើ ឲ្យ ខាង ផ្នែក នីមួយ ៗ ធ្វើ ដែល ពាក់ ព័ន្ធ ជាមួយ នឹង បញ្ហា របស់ បងប្អូន មាន ទាំង រដ្ឋបាល ទាំង ខាង compliance ទាំង IT ប៉ុន្តែ តាក់ទង ជាមួយ នឹង បញ្ហា ច្រក ទ្វារ នេះ គឺ យើង ផ្ដោត ទៅ លើ ខាង GA ខាង ដោះ ស្រាយ ទូទៅ អញ្ចឹង ខ្ញុំ ស្រាយ លើ GA ហើយ តាក់ទង ជាមួយ នឹង ចំណុច បន្ទាប់ គឺ យើង ជ្រើសរើស ប្រភេទ ដែល យើង ត្រូវ ស្នើ សុំ តើ វា ពាក់ ព័ន្ធ ទៅ លើ អ្វី បើសិន ជា ច្រក ទ្វារ គឺ អាច យើង យក អាច ជា CS និង សុខ សុវត្ថិ ភាព ទូទៅ ហើយ កន្លែង បន្ទាប់ ទៀត គឺ តាក់ទង ជាមួយ នឹង detail អញ្ចឹង បង អាច សរសេរ មក ថា កន្លែង ផ្នែក បង បង នៅ ផ្នែក ណា ចង់ ស្នើ សុំ ឲ្យ គេ ជួយ ទៅ លើ អ្វី ច្រក ទ្វារ លេខ ប៉ុន្មាន មាន បញ្ហា បង អាច សរសេរ តាម នឹង មក ហើយ ដល់ កន្លែង បន្ទាប់ គឺ តាក់ទង ជាមួយ នឹង យើង ដាក់ បញ្ជូន រូប ភាព អញ្ចឹង បង ប្អូន អាច select លើ ទាំង រូប ភាព នេះ មក វា នឹង បង្ហាញ បង ប្អូន ឃើញ ថា មាន 2 ទី 1 បើសិន ជា បង ប្អូន មាន រូប ស្រាប់ មក ក្នុង ទូរស័ព្ទ បង ប្អូន ជ្រើស រក យក ពាក្យ ថា ខាង ស្ដាំ នេះ គឺ ផ្ទាំង ប្រខៀម នេះ អញ្ចឹង ពេល ចុច ទៅ គឺ វា នឹង link ចូល ទូរស័ព្ទ របស់ បង ប្អូន ដែល មាន រូប ស្រាប់ បើ មិន អញ្ចឹង ទេ បង ប្អូន ចង់ ថត រូប ភ្លាម ភ្លាម បង ប្អូន អាច ចូល ទៅ កាមេរ៉ា អញ្ចឹង កាមេរ៉ា នឹង បង្ហាញ រូប ឲ្យ បង ប្អូន ថត បាន ភ្លាម ភ្លាម បន្ទាប់ ពី បង ប្អូន ថត ហើយ បង ប្អូន ចុច សញ្ញា គ្រីស ដើម្បី បញ្ជូន រូប ហើយ យើង ដាក់ បញ្ជូន ទៅ